ពិធីការនីរុកស្រស់កញ្ញាហិនច័ន្ទនិរតស្ងាត់ស្ងាត់ស្រាប់តែប្រកាសត្រៀមចូលរោងការពិធីការនីកញ្ញាហិនច័ន្ទនិរតបានបង្កការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ដល់មហាជនពិសេសគឺអ្នកគាំទ្រខណៈនៅសោកសោកស្រាប់តែកញ្ញាប្រកាសជាសាធារណៈអំពីគម្រោងត្រៀមចូលរោងការដំណឹងនៃការប្រកាសអំពីគម្រោងត្រៀមចូលរោងការពីសំណាក់ពិធីការនី សម្បូរទៅដោយសំនួនវោហារស័ព្ទចាក់ទឹកមិនលិចកញ្ញាហិនច័ន្ទនិរតពេលនេះបានធ្វើឲ្យទស្សនិកជនជាច្រើនកំពុងមានចម្ងល់ថាហេតុអ្វីបានជាស្រីស្អាតរូបនេះបើកចិត្តក្លាហានហ៊ានទម្លាយការពិតឲ្យសាធារណជនបានដឹងយ៉ាងនេះខណៈកន្លងមកកញ្ញាតែងតែបដិសេធអំពីដំណឹងស្នេហ៍ជាមួយបុគ្គលផ្សេងៗជាបន្តបន្ទាប់ បើផ្អែកតាមសំណេររបស់ពិធីការនីកញ្ញាហិនច័ន្ទនិរតដែលបានបង្ហោះភ្ជាប់ជាមួយនឹងរូបមួយសន្លឹកលើបណ្ដាញសង្គម Facebook របស់ខ្លួនស្ថិតក្នុងឈុតសម្លៀកបំពាក់បែបប្រពៃណីខ្មែរនាងបានសរសេរខ្លឹមសារថាឆ្នាំនឹងអត់ទាន់ការព្រោះ COVID-19 ចាំឆ្នាំក្រោយខ្លឹមសាររបស់កញ្ញាហិនច័ន្ទនិរតនេះដែរបានធ្វើឲ្យអ្នកគាំទ្រមួយចំនួនធំមានការភ្ញាក់ផ្អើល ដោយឡែកក្នុងនោះក៏មានអ្នកខ្លះទៀតបានបញ្ចេញសំណេរដោយលើកសរសើររូបសម្រស់របស់ពិធីការនីកញ្ញាហិនច័ន្ទនិរតថាពេលនាងគ្រងឈុតប្រពៃណីខ្មែរបុរាណបែបកូនក្រមុំនេះពិតជាស្រស់ស្អាតខ្លាំងណាស់ហើយក៏មានមនុស្សមួយចំនួនទៀតបានចូលមកអបអរសាទរនឹងនាងដែរប្រសិនបើគម្រោងចូលរោងការនេះជាការពិតមែននោះ កញ្ញាហិនច័ន្ទនិរតនៅរសៀលថ្ងៃទី9ខែកក្កដាឆ្នាំ2020នេះសារព័ត៌មានយើងមិនអាចតាក់ទងសួរបន្ថែមបាននៅឡើយទេចំពោះដំណឹងចូលរោងការខាងលើនេះប៉ុន្តែអ្វីដែលជាចម្ងល់នោះគឺនៅត្រង់ថាកន្លងមកនិរតមិនធ្លាប់បង្ហាញមុខឬបណ្ដើរបរិះណាម្នាក់នោះទេហេតុអ្វីបានជានាងប្រកាសក្តែងក្តែងដូច្នេះទៅវិញហេតុនេះសង្ឃឹមថាចម្ងល់ទាំងនេះ នឹងត្រូវបានកញ្ញាហិនច័ន្ទនិរតអាចបកស្រាយបំភ្លឺប្រាប់ទស្សនិកជនពិសេសគឺអ្នកគាំទ្រនៅពេលក្រោយឲ្យកាន់តែច្បាស់ចាប្រិយមិត្តទស្សនិកជននេះគ្រាន់តែជាការបង្ហើបប្រយោលរបស់គាត់ទេជាមួយនឹងការក្រុងឈុតកូនក្រមុំសារមួយឃ្លាយ៉ាងខ្លីថាឆ្នាំនេះការអត់ទាន់បានចាំឆ្នាំក្រោយដោយសារតែ COVID-19 ចាសសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា